មកពីបន្ទប់ដែលគេកប់កលឹកធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចតាតួមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអឺពុកតិចមនុស្សពីលូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចកោចេញមកពីបន្ទប់ដែលគេកប់កលឹកធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចតាតួមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអឺពុកតិចមនុស្សពីលូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចកោក្មេងទៅទៅលោះឲ្យកាសជាប់តិចឲ្យគ្រប់គ្នាជាទាស់ព្រោះស្ដាប់ពៀកដេកបាប់ប្រចាត់ខ្ញុំនិយាយប្រមាត់ឲ្យមានពោះផលិតចិត្តជាប់តាគៀយើងចេញចល័តឲ្យដូចជនសម្ងាត់គេចង់មកបាត់ជាងលេងត្រឹមមកពាកពេលសួរឆ្លើយមាត់ងល់តតាច់មិនដកលុយមកដុំយកមកបាំងតិចតែប្រហាស់ដូចប្រេងឥន្ធនៈពួកយើងដើរចូលទៅជ្រះបញ្ជីគ្នាយើងវាយយកបានជ័យជំនះវាយវិញដល់វគ្គលើកជ័យលាភីក៏ត្រាជួឈ្មោះពួកដែលជាប់ជាពាក់ដល់ហូបវាផ្ទះពិបាកឆឹងជានីគេមានគំនិតចង់បបាយជាផ្ទះតែវាមិនអាចទៅពិបាកលោយាធី ទៅមើលនឹងភ្នែកតែគុំកលែកតែចង់ទៅមើលទៅណានឹងណានឹងដីកុំលេបពេលថាគឺធ្វើមិនបាច់ទៅស្រាប់អ្នកណាអ្នកណាចម្លែកនៅក្នុងតកូលប៊ូទូដូចពាក្យគេថា keep my flame នៅក្នុងសូលឲ្យនាមតកូលជាកូនអ្នកសា ភ្នែកភ្នែកទៅមើលនឹងភ្នែកតែគុំកលែកតែចង់ទៅមើលទៅណានេះពាក្យសំដីកុំលេបពេលថាគឺធ្វើមិនបាច់ទៅប្រាប់អ្នកណាក្មេងៗចម្លែកនៅក្នុងតកូលប៊ូស៊ូដូចពាក្យគេថា keep my flame នៅក្នុងសូលឲ្យនាមតកូលជាកូនអ្នកសាចេញចេញមកពីបន្ទប់តែគឺកប់កលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរតួមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអឺពុកតិចមនុស្សពីលូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចេញកូនចេញមកពីបន្ទប់ដែលគេកប់កលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរតួមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអឺពុកតិចមនុស្សពីលូរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចកោត។